វ៉ាកុំ Cambodia Flash News អន្តរជាតិក្រៅពីអាមេរិកបានដាក់ទណ្ឌកម្មដល់មន្ត្រីចិនហុងកុងក្នុងចលនាបង្ក្រាបប្រជាជនកាលពីថ្មីថ្មីនេះចិនបានធ្វើការវាយបកវិញយ៉ាងលឿនដោយបានដាក់ទណ្ឌកម្មមន្ត្រីធំធំរបស់អាមេរិកប្រភព BBC ព្រឹកនេះបានឲ្យដឹងយ៉ាងច្បាស់ពីការឆ្លើយតបរបស់ក្រសួងការបរទេសចិនទៅលើភាគីសហរដ្ឋអាមេរិកជុំវិញរឿងរ៉ាវដែលបានកើតឡើងពីពេលកន្លងទៅបូករួមទាំងទណ្ឌកម្មលើមន្ត្រីចិនហុងកុងខ្លួនក៏បានធ្វើការដាក់ទណ្ឌកម្មបកទៅវិញលើជួរមន្ត្រីសំខាន់របស់អាមេរិកក្រោមការចាត់ប្រកាន់ថាធ្វើឲ្យប៉ះពាល់ដល់បរិយាកាសធុរកិច្ចរបស់ហុងកុងនិងរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់អន្តរជាតិបទដ្ឋានមូលដ្ឋានសម្រាប់ទំនាក់ទំនងអន្តរជាតិក្នុងទណ្ឌកម្មនោះមានមន្ត្រីចំនួន7រូបសន្សឹងតែពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិការចិនអាមេរិកឆ្លើយតបនឹងស្ថានភាពនេះអនុរដ្ឋលេខាធិការសហរដ្ឋអាមេរិកលោកស្រី Sherman នឹងធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីផ្សះផ្សាវិបត្តិដ៏ក្តៅគគុកនៅចុងសប្តាហ៍នេះសហរដ្ឋអាមេរិកបានលុបចោលការកាត់ទោសអ្នកវិទ្យាសាស្ត្រចិនចំនួន5រូបដែលត្រូវបានចាប់ខ្លួនកាលពីឆ្នាំមុនពីបទក្លែងបន្លំទឹកដីខុសច្បាប់បណ្ដាញ Reuters ព្រឹកនេះបានឲ្យដឹងពីការលុបចោលនៃការកាត់ទោសទៅលើអ្នកវិទ្យាសាស្ត្រចិនចំនួន5រូបពីសំណាក់រដ្ឋាភិបាលសហរដ្ឋអាមេរិកបន្ទាប់ពីបានធ្វើការសួរចម្លើយយ៉ាងម៉ត់ចត់នឹងមានមូលដ្ឋានច្បាស់លាស់ពីក្រុមស៊ើបអង្កេត FBI ជនជាតិចិនទាំងអស់នោះបានសារភាពដោយទំនងថាខ្លួនគឺមិនមានកំហុសក្នុងការក្លែងបន្លំទឹកដីការដើម្បីលាក់កំបាំងក្រុមយោធាព្រមទាំងការចាត់ប្រកាន់ផ្សេងៗនោះទេក្រុមស៊ើបអង្កេត FBI បានបញ្ចេញសំណួរសាកសួរសម្បីតែតុលាការសហព័ន្ធក៏ភ្ញាក់ផ្អើលនឹងសំណួរនោះដែរទោះបីជាមានការលើកលែងទោសការចាត់ប្រកាន់ពីសំណាក់រដ្ឋាភិបាលអាមេរិកក្តីលោក Win Hornbackall ដែលជាអ្នកណែនាំពាក្យក្រសួងយុទ្ធសាស្ត្រអាមេរិកបានថ្លែងប្រាប់ថាការវិវត្តនៃបណ្ដឹងរបស់ចុងចោតនិងដើមចោតតកតងនឹងបົດប្រកាន់លើអ្នកវិទ្យាសាស្ត្រចិនត្រូវបើកការសម្រេចកាត់ទោសឡើងវិញមន្ទីរបញ្ចកោណសហរដ្ឋអាមេរិកបានចាត់ទុកថាការទិញដ្រូនផលិតនៅឯប្រទេសចិនគឺមានភាពមិនត្រឹមត្រូវសារព័ត៌មានអន្តរជាតិសហរដ្ឋអាមេរិកនិង Reuters ផងនោះបានបង្ហាញពីរបាយការណ៍នៃក្រសួងការបរទេសអាមេរិករបស់មន្ទីរបញ្ចកោណបានចាត់ទុកថាការទិញដ្រូនរបស់ប្រទេសចិនគឺមានភាពមិនប្រក្រតីនិងគ្មានមូលដ្ឋានត្រឹមត្រូវព្រមទាំងអាចប៉ះពាល់ដល់សន្តិសុខជាតិកាលពីពេលកន្លងទៅរបាយការណ៍មួយចេញផ្សាយដោយកាសែត The Hill បានរកឃើញថាដ្រូនដែលផលិតដោយក្រុមហ៊ុនចិនតាជាង Innovation ចំនួន2គ្រឿងដែលមិនមានផ្ទុកនៅលេខកូដឬចេតនាអាក្រក់អ្វីឡើយពោលវាថែមទាំងបានបំរើក្នុងវិស័យការពារជាតិអាមេរិកប៉ុន្តែក្រសួងការពារជាតិនៃមន្ទីរបញ្ចកោណសហរដ្ឋអាមេរិកបានធ្វើបច្ចុប្បន្នភាពហើយបានបញ្ជាក់ថារបាយការណ៍នោះគឺមិនត្រឹមត្រូវទេហើយគ្មានមូលដ្ឋាននិងជំនាញច្បាស់លាស់ព្រមទាំងបានហាមឃាត់មិនឲ្យប្រើប្រាស់សមាសធាតុនានាដែលផលិតនៅឯប្រទេសចិនទៀតផងរដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោក Biden បានយល់ព្រមទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រភេទ Pfizer Biotech ដែលជាដៃគូនៃប្រទេសអាល្លឺម៉ង់ចំនួន200លានដុល្លារបន្ថែមភ្នាក់ងារ Reuters នៃទីក្រុង Washington បានឲ្យដឹងនៅថ្ងៃសៅរ៍នេះថារដ្ឋាភិបាលអាមេរិកបានយល់ព្រមទិញវ៉ាក់សាំងបន្ថែមនៃក្រុមហ៊ុន Pfizer Biotech ចំនួន200លានដុល្លារដើម្បីទុកសម្រាប់ចាក់ជូនប្រជាជនពិសេសសម្រាប់កុមារអាយុក្រោម12ឆ្នាំឬអាចស្របាលនឹងនេះតាមដែលអាចចាក់បានលើសពីនេះ Pfizer Biotech បានធ្វើការបន្ថែមនៅប្រសិទ្ធភាពរបស់ខ្លួនដើម្បីប្រឆាំងនឹងការរីករាលដាលនៃវីរុសបំលែងថ្មីខណៈដែលអាមេរិកកំពុងប្រឈមនឹងការឆ្លងយ៉ាងធ្ងន់ធ្ងរនៃប្រភេទ Delta សូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ